បាទសួស្តីបងប្អូនជាថ្មីម្ដងទៀតខ្ញុំសូមធ្វើការបង្ហាញអំពីកំណត់ shutdown នៅលើកុំព្យូទ័រដល់ម៉ោងបានន័យថាកំណត់ម៉ោងឲ្យវា shutdown កុំព្យូទ័រអញ្ចឹងលោកអ្នកចុចទៅលើ start control panel តោះមកគឺយើងជ្រើសរើសយក system and security តោះមកយើងជ្រើសរើសយក administrative tool ហើយយើង double click ទៅលើ status bar នេះ task schedule យើង double click ទៅហើយកន្លែងនេះវាមានច្រើនប៉ុន្តែខ្ញុំអត់នេះទេគឺខ្ញុំសូមកំណត់ចុចទៅលើ create basic taskបាទបន្ទាប់មកកន្លែងនេះគេដាក់ថា PC shutdown បាទ description យើងទៅ save ក៏ save ទៅវាមិន save ក៏ហីទៅបន្ទាប់មកចុចលើប៊ូតុងនិចហើយចុចលើ deal lease ហើយចុចប៊ូតុងនិចទៀតកន្លែងនេះគឺយើងមិនបាច់កំណត់ទេយើងកំណត់តែនេះឧទាហរណ៍ថាយើងយកម៉ោង11 30នាទីបន្ទាប់មកនេះ00បាទហើយបានន័យថា recurrent every day បាទតោះមកចុច next កន្លែងនេះយក start program បាទហើយកន្លែងនេះយើងប្រោទៅរក shutdown បាទនេះ shutdown តោះមកយើងចុច open ហើយចុចលើប៊ូតុង nextបាទតមកក៏យើងចុចពីនេះនេះគឺចង់បញ្ជាក់ថាការកំណត់ shutdown ឲ្យបិទកុំព្យូទ័រនៅពេលនេះសន្មតថាចប់ហើយនៅពេលណាដែលលោកអ្នកប្រើប្រាស់គឺដល់ម៉ោងវាគឺវាចុច shutdown ហើយបាទអញ្ចឹងអរគុណចំពោះការតាមដានទស្សនានៅវីដេអូនេះសូមអរគុណជម្រាបលា